សំប្រងប្រញ្ញ័សំណងទំនប់អូសណ្ដាន់នៅស្រុកបវ៉ယ်បាក់ជាង10ម៉ែត្របង្កការជន់លិចផ្លូវខុមសឿក្នុងស្រុកមង្គលបុរីសំណងទំនប់អូសណ្ដាន់ស្ថិតនៅក្នុងភូមិម៉ាក់ក្លឿខុំប្រៃខ្ពស់ស្រុកបវ៉ယ်ខេត្តបាត់ដំបងបានធ្លីបាក់ប្រមាណជាង10ម៉ែត្របណ្តាលឲ្យទឹកហូរធ្លាក់ខ្លាំងចុះមកតាមសំណងបង្ហៀតទឹកប្រៃសឿមិនអាចឲ្យពលរដ្ឋធ្វើដំណើរឆ្លងកាត់បានខណៈដែលទឹកហូរទៅជន់លិចដីស្រែ និងផ្ទះប្រជាពលរដ្ឋមួយចំនួននៅក្នុងភូមិសឿឃុំសឿស្រុកមង្គលបរិយផងដែរលោកជាទីមេឃុំសឿបានឲ្យដឹងនៅថ្ងៃទី12ខែកញ្ញាឆ្នាំ2022ថាក្រុមទទួលបានពលរដ្ឋមានពីកាបទំនប់សំណងអូសណ្ដាន់កាលពីវេលាម៉ោង12:00រំលងអាធ្រាត្រឈានចូលថ្ងៃទី12ខែកញ្ញាឆ្នាំ2022ដែលស្ថិតនៅក្នុងភូមិម៉ាក់ឃ្លឿឃុំព្រៃខ្ពស់ស្រុកបូវលខេត្តមាត់ដំបងនោះ ទឹកបានហូរជាជំនន់មកជន់លិចខ្លាំងនៅចំណុចសំណង់បង្ហៀទឹកព្រែកសឺបង្កជាការលំបាកដល់ប្រជាពលរដ្ឋមិនអាចធ្វើដំណើរឆ្លងកាត់ទៅមុខបានឡើយបន្ថែមលើនេះទឹកបានហូររាលចូលទៅស្រ័យរាប់រយហតតារបស់ប្រជាពលរដ្ឋដែលមិនទាន់ជ្រូតកាត់នឹងមួយផ្នែកទៀតបានហូរលិចផ្ទះប្រជាពលរដ្ឋរស់តាមមាត់ព្រែកដោយអន្លើអន្លើផងដែរលោកមេឃុំសឺបញ្ជាក់ថាសំណងព្រែកសឺ ជាជាផ្លូវឆ្លងកាត់ពិឃុំសឿនៃស្រុកមង្គលបរិយឆ្លុះទៅកាន់ស្រុកម៉ាឡៃនិងជាផ្លូវប្រជាកសិករដកកសិផលឆ្លងកាត់ទៅមុខប្រចាំថ្ងៃក្រោយដឹកចំនួនហូរកាន់សํานងបង្ហៀដឹកព្រិចសឿមិនអាចអោយប្រជាពលរដ្ឋធ្វើដំណើរនឹងជិះម៉ូតូឬបោកោយន្តកន្ត្រៃទៅមុខបានទេព្រោះលบวนទឹកហូរខ្លាំងអាចប្រឈមនឹងគ្រោះថ្នាក់គ្រប់ពេលដូច្នេះអាជ្ញាធរខុំស្រុកបានសម្រេចហាមខ្វាត់ពលរដ្ឋផ្អាកការធ្វើដំណើរឆ្លងកាត់មួយរយៈសិន ចំណែកប្រជាពលរដ្ឋរស់នៅក្បែរសំណងអូសណ្ដានបានឲ្យដឹងថាទំនប់សំណងអូសណ្ដានជាទំនប់ទប់ទឹកសម្រាប់កសាងសំណងទ្វារទឹកអូសណ្ដានដែលកំពុងតែកសាងជិតរួចរាល់ហើយបានបាក់នៅវេលាម៉ោង12យប់ឈានចូលថ្ងៃទី12ខែកញ្ញាគណៈអញ្ញាធិការកំពុងកសាងសំណងបង្ហូរតឹងនៅផ្នែកខងលិញនិងកសាងបន្ថែមសំណងទ្វារទឹកមួយទៀតនៅផ្នែកខងស្ដាំជាមុខទឹកបង្ហូរទៅកាន់ខេតបន្ទីមានជ័យក្រោយបាក់ទំនប់ទឹកការពារសំណងអូសណ្ដាននេះ ទឹកមានលបួនលឿនខ្លាំងនិងហូរខ្លាំងដែលអាចធ្វើឲ្យប្រជាកសិករនៅឯខេត្តបន្ទាយមានជ័យទទួលរងនូវទឹកជំនន់ពិសេសខំមួយចំនួននៅស្រុកមង្គលបូរីដែលស្ថិតនៅ phía ខាងក្រោមនៃស្រុកបវលរបស់ខេត្តបន្ទាយដំបង